នៅពេលដែលខ្ញុំរៀបចំដីហើយណាបងប្អូនមានន័យថាសម្អាតកន្លែងហ្នឹងហើយស្អាតចឹងទៅខ្ញុំចង់ដាំ snow pea ខែនេះខែពាក់កណ្ដាលខែ7មិនបងប្អូនប៉ុន្តែខ្ញុំនៅតែអាចដាំបានចឹងណាដោយសារអាកាសធាតុរបស់ខ្ញុំខាងខ្ញុំហ្នឹងក៏មិនជាគេហៅថាត្រជាក់ខ្លាំងខ្លាំងពេកដែរចា៎អានេះគេហៅថាផ្លាតអេនបូនណាបងប្អូនតាមពិតធុងហ្នឹងមិនមែនធុងរបស់វាបងប្អូនអាចទិញនេះបានណាគេហៅថាគេ purple menu នេះមានន័យថាសម្រាប់យើងយកមកប្រើក្នុងប្រអប់ដំណាំយើងបានដែរព្រោះនេះក៏ល្អដែរអាហ្នឹង brand ហ្នឹងគឺល្អប្រើដូចគ្នាប៉ុន្តែភាគច្រើនបងប្អូនគឺខ្ញុំទិញផ្លាតអេនបូនទេដោយសារអីអាជីអាចមន់ជីអីឬក៏កាអីគេគេហៅថាជីកំប៉ុស្តជីអីហ្នឹងគឺខ្ញុំអាចធ្វើបានតែដសារឡើយនឹងគឺដល់ពេលដែលខ្ញុំធ្វើអត់តន់ណាបងប្អូនដឹងហើយគឺខ្ញុំដាំដំណាំច្រើនអញ្ចឹងពេលដែលខ្ញុំធ្វើជីអត់តន់គឺខ្ញុំតែងតែយកអានោះមកប្រើអញ្ចឹងណាអញ្ចឹងមុននឹងខ្ញុំធ្វើការដាក់ដាំអីហ្នឹងបងប្អូនខ្ញុំរោយជីសិនខ្ញុំរោយជីហើយគឺខ្ញុំវាបន្តិចសិនទៅបានខ្ញុំធ្វើការដាក់ដាំយកតែម្ដងចាឃើញទេខ្ញុំគិតខ្ញុំធ្វើបែបហ្នឹងឯងហើយការប្រើប្រាស់ជីរបស់យើងហ្នឹងបងប្អូនម្ដាយអញ្ចឹងទៅយើងបាចគ្រប់កន្លែងអញ្ចឹងណានេះឃើញទេបន្តិចអញ្ចឹងឯងឃើញទេនេះមកដល់កន្លែងនេះដីដែលយើងរៀបចំស្អាតស្អាតហ្នឹងយើងញុំរួយអញ្ចឹងណាបងប្អូនឃើញទេនេះខ្យល់ហ៎ប៉ើងអស់គឺរួយបែបហ្នឹងឯងបងប្អូនឃើញទេហ្នឹងហើយបន្ទាប់មកទៀតបានខ្ញុំចាប់ផ្ដើមដាក់ទឹកដាំដំណាំអីផ្សេងផ្សេងទៀតឥឡូវហ្នឹងខ្ញុំរួយជីសិនចឹងបងប្អូនដឹងណានៅពេលដែលខ្ញុំរួយជីរួយអីដាក់ហើយចឹងទៅគឺខ្ញុំយកដៃខ្ញុំហ្នឹងមកកវីអញ្ចឹងដើម្បីឲ្យអាជីហ្នឹងវារៀងធ្លាក់ចូលទៅក្រោមតិចចឹងណាហ្នឹងហើយបែបហ្នឹងឯងបន្ទាប់មកទៀតគឺខ្ញុំដាក់ដាំគ្រាប់ពូជតែម្ដងហ្នឹងហើយខ្ញុំនឹងយកគ្រាប់ពូជខ្ញុំមកដាក់ដាំចឹងណាបងប្អូនចឹងគ្រាប់ហ្នឹងបងប្អូនឃើញគ្រាប់វាហ៎បាច់ត្រាំទឹកឯងបងប្អូនដោយសារនេះយើងខ្ញុំអត់ត្រាំទឹកហ្នឹងដោយសារវាដល់ស្អែកខាងស្អែកហ្នឹងវាចាប់ផ្ដើមមានភ្លៀងអញ្ចឹងណាហើយការដាំរបស់ខ្ញុំហ្នឹងគឺខ្ញុំដាំគៀកគ្នាមែនតើបងប្អូនមកប្រហែលជាមួយឆ្នាំដៃពីគ្នាទេអត់ឆ្ងាយពីគ្នាទេណាគឺខ្ញុំដាំបែបហ្នឹងឯងព្រោះនេះវាចូលចិត្តប្រជ្រៀតគ្នាបងប្អូនហៅឡើងតើមួយគឺដាំវាចូលចិត្តប្រជ្រៀតគ្នាមែនតើហើយការដាំរបស់ខ្ញុំគឺខ្ញុំដាំបែបហ្នឹងឯងណាស្រួលដាំណាស់អាហារឡង់តើនេះបងប្អូនរៀបចំតដីហើយដាក់ដាំយកតែម្ដងហើយវាស៊ីតិចណាបងប្អូនណាវាស៊ីតិចយើងដាក់ដាំមកមានហើយជាពិសេសនៅពេលដែលបងប្អូនដល់ខែមួយដែលថាចុងដៃហើយទុកវាយកទុកគ្រាប់ធ្វើគ្រាប់យកវាទុកធ្វើពូជធ្វើគ្រាប់អើយបងប្អូនឲ្យតិចពេកទៅនិយាយវល់ទៅខុសខ្ញុំអធិស្ឋានផងណាជួនកាលខ្ញុំនិយាយហើយទៅខ្ញុំនិយាយពីដើមស្ពៃឯងស្រាប់តែយូរទៅចាញ់ចាច់ថាគេណានោះវិញអញ្ចឹងណាកាន់តែចាស់ទៅកាន់តែវែងណាបងប្អូននិយាយទៅវាផ្លិចវាផ្្លាំងច្រើនទៀតគាត់ទៅយកវីដេអូទៅស្ដាប់ឡើងវិញទៅមិនដឹងថាអូយខ្លួនឯងនិយាយខុសសោះអញ្ចឹងណាធ្វើវីដេអូមួយមួយមកចាញ់បានជាវីដេអូហ្នឹងខុសក៏ខុសអាបើនិយាយត្រូវអាវីដេអូគេនិយាយលេងធម្មតាហ្នឹងវាត្រូវអាដូចខ្ញុំអីនិយាយវល់ល្ខោះបងប្អូនដឹងមកខួរក្បាលខ្ញុំមិនខ្មិចទេលេងសូវចាំអស់វល់ល្ខោះបងប្អូនអញ្ចឹងដែរអត់ទេជួយប្រាប់ខ្ញុំវិញផងហ្នឹងហើយឥឡូវខ្ញុំដាំបែបហ្នឹងឯងចាការដាំរបស់ខ្ញុំគឺបែបហ្នឹងតមកទៀតយើងគ្របដីណាគ្របដីពីលើទៅគ្របចំបើងទៅអូខេហ่ะ
តបមកបងប្អូនយកនេះគ្របដីចឹងណាញ៉េយើងគ្របដីចឹងមកដីនោះមកបងប្អូនមានដីកប៉ុសគ្របដីកប៉ុសក៏បានណាណាហ្នឹងហើយអត់តែមានដីដីយើងធម្មតាអាយើងកាយវាហើយយកមកគ្របវាវិញក៏បានដែរតែនេះខ្ញុំយកកដីខ្ញុំទិញគេនេះហ្នឹងឲ្យវាមានជីជាតិចឹងណាឆាប់បានដុះលឿនចឹងទៅហ្នឹងហើយនេះវិធីដែលខ្ញុំធ្វើបងប្អូនចឹងហើយចឹងទៅយើងធ្វើដាំដាំវាតិចតិចដាំចឹងណាដើម្បីកុំឲ្យអានឹងអើដៃយើងនឹងវារៀងណែនតិចទៅចាបន្ទាប់មកទៀតបងប្អូនគឺខ្ញុំដាក់ច្បើងគ្របហើយឃើញហ៎យើងដាក់ច្បើងគ្របវាចឹងទៅហើយក្រោយមកយើងស្រោចទៅទឹកទៅគឺអូខេហើយ